Chumrib su, look at Ning, Nung Prayman as damp chitty metray. Lump damp tartanis, Ning Knum Tina Dine, Som Chun, Podamin, Rabovishu Chit, Campuchia. Chidam Bong, Som Chun Mitica, Podamin, some can. Chalana, Mancho, Pat some point, Bamp Ruth Bram Kumnan, Naitum Netum Nong, Antra Chit, that two tube scats and cream looked me. Australia, Banta, Berktop, Tikrong, Sydney, P. Sapadatin, Dampai, Top Tolkari, Bad P. Covid, Dap Rambun. Tartanis, Som and Chain, look at Ning, Snap Podamin Pusna. ឯកឧត្តមប្រាក់សុខុនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសសហប្រតិបត្តិការអន្តរជាតិបានថ្លែងក្នុងសន្និសីទរដ្ឋមន្ត្រីពាក់កណ្ដាលឆោមមាសនៃចលនាមិនចូលបកសម្ព័ន្ធស្ដីពីចលនាមិនចូលបកសម្ព័ន្ធនៅចំណុចនៃកិច្ចខិតខំប្រឹងប្រែងពហុភាគីក្នុងការឆ្លើយតបទៅនឹងការប្រឈមពិភពលោកនៅថ្ងៃទី13ដល់ថ្ងៃទី14ខែកក្កដាឆ្នាំ2021ថា នេះពេលបច្ចុប្បន្នក្នុងចំណោមបញ្ហាប្រឈមសំខាន់ៗដែលកំពុងញោមញីពិភពលោកក្នុងរយៈពេល២ឆ្នាំចុងក្រោយនេះរួមនឹងការប្រណាំងប្រជែងភូមិសាស្ត្រនយោបាយរបស់មហាអំណាចការផ្ទុះឡើងនៃជំងឺរាតត្បាតកូវីដ-19ដល់កាចសាហាវគឺជាដំណាក់កាលដ៏អាក្រក់បំផុតនៃវិបត្តិផ្នែកសុខភាពសេដ្ឋកិច្ចសង្គមកិច្ចនិងមនុស្សធម៌ ការងើបឡើងកាន់តែខ្លាំងឡើងវិញនៃគ្រោះមហន្តរាយដោយធម្មជាតិនិងពីអាកាសធាតុនិងការផ្លាស់ប្តូរឆ្ពោះទៅរកសេដ្ឋកិច្ចឌីជីថលដែលអាចនឹងកើតមានឡើងនាពេលបន្ទាប់កម្ពុជាជាជាយ៉ាងមុតមមថាក្នុងការឆ្លើយតបទៅនឹងបញ្ហាប្រឈមជាសកលទាំងនេះការខិតខំប្រឹងប្រែងកិច្ចសហប្រតិបត្តិការពហុភាគីគួរតែត្រូវបានបញ្ចូលជាមូលដ្ឋាននៅក្នុងប្រព័ន្ធបទបញ្ញត្តិនានាដែលស្របតាមគោលការណ៍បាក់ដុង សេចក្តីថ្លែងការណ៍របស់គូឆ្នាំ2019នឹងថ្ថធម្មនុញ្ញអង្គការសហប្រជាជាតិឯកឧត្តមបានបន្តថាខណៈដែលសហគមន៍អន្តរជាតិព្យាយាមជំនះផលប៉ះពាល់នៃជំងឺរាតត្បាតយើងត្រូវពង្រឹងគុណភាពតម្លៃនៃពហុភាគីនិយមនិងកិច្ចសហប្រតិបត្តិការអន្តរជាតិដើម្បីធានាឲ្យប្រទេសទាំងអស់ទទួលបានវ៉ាក់សាំងនិងឧបករណ៍វេជ្ជសាស្ត្រដោយគ្មានការរារាំងនិងប្រកបដោយសមភាព ភាពចាំបាច់ទាំងនេះមានសារៈសំខាន់ណាស់ក្នុងការធ្វើឲ្យប្រទេសជាសមាជិកចលនាមិនចូលបកសម្ព័ន្ធដែលលើមីគីស្ដារសេដ្ឋកិច្ចរបស់ខ្លួនឡើងវិញវិធីសាស្ត្រទីដៅពីបច្ចុប្បន្នរបស់ប្រទេសអភិវឌ្ឍប្រឆាំងនឹងប្រទេសកំពុងអភិវឌ្ឍអាចនឹងទទួលបរាជ័យដោយខ្លួនឯងពាក់ព័ន្ធនឹងគ្រោះមហន្តរាយដោយអាកាសធាតុនិងពីអាកាសធាតុការប្រឈមនានាដែលយើងកំពុងជួបប្រទះ ត្រូវការចាំបាច់នៅវិធីសាស្ត្ររួមមួយដែលកាត់ចែងពីការសាមគ្គីភាពការបដិញ្ញាចិត្តដោយមិនគិតពីផលប្រយោជន៍ផ្ទាល់ខ្លួននិងស្មារតីមនុស្សធម៌ក្នុងបរិបទនេះកិច្ចការនៃចលនាមិនចូលបកសម្ព័ន្ធមានសារៈសំខាន់បំផុតក្នុងការសម្រេចឲ្យបាននូវការអភិវឌ្ឍប្រកបដោយចីរភាពនិងវិបលភាពសម្រាប់មនុស្សទាំងពួងឯកឧត្តមបានបន្តទៀតថា ការប្រឈមជាសកលដែលត្រូវបានផ្សារភ្ជាប់ជាមួយនឹងការមកដល់នៃបដិវត្តឧស្សាហកម្មទី4និងតម្រូវឲ្យយើងសហការគ្នាក្នុងការផ្ទេរបច្ចេកវិទ្យានិងការចែករំលែកបច្ចេកវិទ្យាមិនមែនគ្រាន់តែរវាងប្រទេសអភិវឌ្ឍនិងប្រទេសកំពុងអភិវឌ្ឍប៉ុណ្ណោះទេការផ្តល់ការគាំទ្រផ្នែកបច្ចេកវិទ្យាបែបនេះមានតួនាទីយ៉ាងសំខាន់ក្នុងការរក្សានិរន្តរភាពសេដ្ឋកិច្ចរបស់បណ្ដាប្រទេសសមាជិកចលនាមិនចូលបកសម្ព័ន្ធនីមួយៗ ក្នុងអំឡុងពេលផ្លាស់ប្តូរឆ្ពោះទៅរកសេដ្ឋកិច្ចឌីជីថលពិភពលោកការទាក់ទាញការវិនិយោគផ្នែកបច្ចេកវិទ្យានៅក្នុងប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធការអប់រំនិងសុខាភិបាលនិងជួយជំរុញដល់កំណើនសេដ្ឋកិច្ចឯកឧត្តមបានបញ្ជាក់ថាចំពោះកម្ពុជាមានតែនៅក្នុងក្របខ័ណ្ឌនៃពហុភាគីនិយមប្រកាសតែមួយប៉ុណ្ណោះដែលសហគមន៍អន្តរជាតិនឹងអាចដោះស្រាយនៅបញ្ហាសំខាន់ៗទាំងនេះបាន ការក្រាន់តែរៀបរាប់ពីពហុភាគីនិយមដើម្បីផលប្រយោជន៍ខ្លួនឯងដោយមិនទទួលស្គាល់ពហុភាគីនិយមនៃពិភពលោកនោះគ្រាន់តែជាការនិយាយតែមាត់ប៉ុណ្ណោះពហុភាគីនិយមពិតមានន័យថាការទទួលយកភាពខុសគ្នានិងការប្រែក្លាយគូប្រជែងឲ្យទៅជាគូប្រជែងដោយសន្តិវិធីនិងភាពស្មោះត្រង់ប្រសិនបើគ្មានចំណុចទាំងនេះទេយើងមិនអាចយកឈ្នះលើជំងឺរាតត្បាតនាពេលបច្ចុប្បន្ននិងអនាគតបានទេយើងនឹងមិនអាចកាត់បន្ថយល្បឿននៃការប្រែប្រួលអាកាសធាតុនិងអ
ការប្រកួតប្រជែងប្រកបដោយគ្រោះថ្នាក់គំនិតនៃការរួមរស់ដោយសន្តិសហវិជ្ជមាន
Đội đai bàn bằng cát lạc đòi xã hạ sát thập nước nơi chà là nà mình chỗ bạc xâm phốn. Cứ nơi tầm miền phép xóm xóm chiêng bê nà tiếng ớ. Hơi khu miền bà tế nà muối, đai bà xà là ớ. Rưu miền xâm mặt tập hiếp chiêng chà là nà mình chỗ bạc xâm phốn khu nông ca lừa cầm bùa cầm nật nì mà đoàn tiết nụ tì. Trong nay ai lột xám bì xân, bà thêm mình tì xa thị ra nạ ca nâng đặc chân chú nơi rì chì thị nì phân bình bàn ấy đằng thá, cầm rông ca bìa tật chùm nún, nâng cái lâm ọ bà lại lưu chùm hiền tì bún, thách khăn nông phùm xa khăn đồn bình, cà ông chùm nùi ạch xâm non ngờ bọc bà tì chọc bốn, đai cồng xâm rạch là tập hòl bàn cài sập rạm bây phía rồi hái. Nâng đã ao đồng nạ ca chìa bàn đỏ á xón, chạp bít ngay tì đọc rà mùi khai cả đá chân nằm bì bò mà phải mùi nít tỏ tẩy. ក្នុងឱកាសអមដំណើរអាយដងមីកាមីម៉ាសាហេរ៉ូអាយអគ្គរដ្ឋទូតជប៉ុនប្រចាំនៅកម្ពុជាចុះពិនិត្យការដ្ឋានការពារទឹកចំនួននេះលោកសាមពិសិដ្ឋបានបញ្ជាក់ថាប្រព័ន្ធរំដោះទឹកភ្លៀងនេះនឹងដោះស្រាយបញ្ហាទឹកលិចនៅតំបន់ជុំវិញនិងជិតខាងវត្តភ្នំរួមមានផ្លូវលេខ42ផ្លូវលេខ90ផ្លូវលេខ72ជាដើមលោកបានបន្តថា กรมโรงบาลหนึ่งอนุวัติกาดลูเมจิลูมูลหนึ่งลูกประอับขนาดถมดำเนินตมหมจับปีองกัดเจ็ดมวยหมัดกันละดอลปีหมัดใบสร้างสร้างอ่างกรองได้ดัดสต็อกตักบานประมวยเมินประมาณหมัดกิบเมียนตมหมบรรดาอิมรอยสามสปรามหมัดต่อตั้งดอกใบหมัดจมเรือบุญหมัดหนึ่งสร้างสร้างสถานีบ่มตักทมัยเมียนสมัติเพียบบ่มตักมวยจดบุญหมัดกิบขนงมวยวินิตี กรมรองกาเปียกาลมอประป้อนประลายลูจมเฮียนตีบุนี้ได้ชี้จำนวนอัดสำนองระบอรถถับผิบาลได้ตักประสารประมาณจำสับประมวยเลี่ยนดลายอเมริกตะบ้านบาการะท่านสร้างสังกาลปีคายมีนาชนำปีป้อนดับประบุนกล่าวอัฐประดัยเพียบสำหรับดิโจนิยุรัฐมนตรีในกัมพูชี กรมโรงนี้เมียนแตงกาดะบันไดลูเมสร้างสร้างอ่างสต็อกตักกรองได้นั่งสร้างสร้างสถานีบ่มตักนั่งกาดำลางระบายเมกานิกสไวประวัตนำใบประโมสำรำในมุกเพลย์บงโฮตักในสถานีบ่มตักจีดาวกรมโรงนี้ตระบันดะบันไดลูเมในขนมพุ่มซากคันตัวโกกประวัติจีงประใบกิโลเมตรนั่งกาดะบันไดลูเมในขนมพุ่มซากคันโดนปิงประวัติจีงบุญกิโลเมตร ตั้งต้มคณีนี้ก็มีการสร้างสร้างอ่างสต็อกตักกรองได้นั่งสถานีบ่มตักในส่วนฉบับหมกกรมประสาอภิบดกัมพูชีนั่งการดำลางระบายเมกานิกสไวประวัติดำใบประโมสำรำในเพลิงบงโฮตักในหมกสถานีบ่มตักจะตุมกเปรียกันลงมุ้ยเปรียกันลงปีนั่งซาจ่าผ่องได้ ដោយឡែកអគ្គនាយកដ្ឋានកយនិងរដ្ឋកោកម្ពុជានៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានសម្រេចលើកលែងកម្រៃអាជ្ញាប័ណ្ណជើងសារកយឆ្នាំ2026និងឆ្នាំ2027ដោយវិស័យដឹកជញ្ជូននិងភស្តុភារកម្មកម្ពុជាដែលសាររងផលប៉ះពាល់ពីជំងឺកូវីដ-19 សេចក្តីសម្រេចនេះធ្វើឡើងដោយយោងតាមសេចក្តីណែនាំរបស់រាជរដ្ឋាភិបាលកម្ពុជាអំពីវិធានការបន្ទាន់ដើម្បីបន្តគ្រប់គ្រងផលប៉ះពាល់ទៅលើវិស័យសំខាន់ៗនៃសេដ្ឋកិច្ចក្នុងបរិបទនៃវិបត្តិនិងការស្ដារនិងការជំរុញកំណើនសេដ្ឋកិច្ចកម្ពុជានៅក្នុងអំឡុងនិងក្រោយវិបត្តិជំងឺកូវីដ-19ជុំទី9 លិខិតចុះហត្ថលេខាដោយអាយដាំគុញញឹមអគ្គនាយកនៃអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាបានបង្ហាញថាស្ថិតក្នុងស្ថានភាពជំងឺកូវីដ-19នៅតែបន្តវិវត្តគួរឲ្យព្រួយបារម្ភនិងដើម្បីបន្តជួយវិស័យដឹកជញ្ជូននិងភស្តុភារកម្មរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចលើកលែងការបង់កម្រៃអាជ្ញាប័ណ្ណជើងសារគយឆ្នាំ2026និងឆ្នាំ2027 លិខិតបានបញ្ជាក់ថាចំពោះជើងសារគយដែលបងកម្រៃអាជ្ញាប័ណ្ណជើងសារគយឆ្នាំ2026រួចហើយពុំតម្រូវឲ្យបងកម្រៃអាជ្ញាប័ណ្ណជើងសារគយឆ្នាំ2027ទៀតទេ លោកសុនចន្ទធីប្រធានសមាគមភស្តុភារកម្មកម្ពុជាបានស្វាកម្មនិងគាំទ្រចំពោះសេចក្តីសម្រេចនេះដោយជឿជាក់ថានឹងជួយសម្រាប់បន្ទុកបានមួយផ្នែកដល់អ្នកក្នុងវិស័យដឹកជញ្ជូននិងភស្តុភារកម្ម លោកបានអីដឹងថាបច្ចុប្បន្នការបន្តរីករាលដាលជំងឺកូវីដ-19បានធ្វើឲ្យអាជីវកម្មក្នុងវិស័យដឹកជញ្ជូននិងភស្តុភារកម្មធ្លាក់ចុះយ៉ាងខ្លាំងដែលក្នុងចំណោមសមាជិកសមាគមចំនួន១២០%គឺមានប្រហែល10%ប៉ុណ្ណោះដែលទទួលបានចំណូលខ្លះមកផ្គត់ផ្គង់ឲ្យដំណើរការប្រតិបត្តិការអាជីវកម្មដែលឡែកហុកសិបភាគរយដែលកំពុងរងផលប៉ះពាល់ពីវិបត្តិនេះគឺពុំមានប្រាក់ចំណេញពល គឺពួកគេគ្រាន់តែអាចនៅរក្សានិរន្តរភាពអាជីវកម្មតែប៉ុណ្ណោះចំណែក30%ទៀតកំពុងប្រឈមនឹងបញ្ហាហិរញ្ញវត្ថុធ្ងន់ធ្ងរដែលអាចត្រូវផ្អាកបណ្ដោះអាសន្នបើការរីករាលដាល COVID-19 បន្តពន្យាពេលយូរទៀត
យោងតាមទិន្នន័យពីអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាការប្រមូលចំណូលរបស់អគ្គនាយកដ្ឋានគយនិងរដ្ឋកោក្នុងត្រីមាសទី1ឆ្នាំ2021សម្រេចបានជាង614លានដុល្លារធ្លាក់ចុះ 15.2% បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2020លទ្ធផលការប្រមូលចំណូលក្នុងត្រីមាសទី1នេះគឺសម្រេចបាន 26% នៃផែនការឆ្នាំដែលបានកំណត់ដោយច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2021ចំណែកមន្ទីរបរិស្ថានខេត្តរតនគិរីបង្កើនការអភិរក្សធនធានធម្មជាតិនៅតំបន់ឧទ្យានជាតិវើនសាយសៀងប៉ាងដើម្បីបង្កើននិរន្តរភាពនៃទុនធម្មជាតិសម្រាប់ការវិនិយោគឡើងវិញសូមស្ដាប់អ្នកយកព័ត៌មានយើងធ្វើសេចក្តីរាយការណ៍បន្ថែមលោកផុនខេមរិនប្រធានមន្ទីរបរិស្ថានខេត្តរតនគិរីបានមានប្រសាសន៍ថាបច្ចុប្បន្ននេះមន្ត្រីឧទ្យានុរក្សនិងសហគមន៍តំបន់ការពារធម្មជាតិព្រមទាំងអ្នកពាក់ព័ន្ធបានចុះល្បាតការពារព្រៃឈើនិងជីវៈចម្រុះដើម្បីការពារធនធានធម្មជាតិដែលកម្ពុជាមានឱ្យបានគង់វង្សសម្រាប់មនុស្សជំនាន់ក្រោយតទៅទៀតលោកបានបញ្ជាក់ថានៅពេលនេះបទល្មើសព្រៃឈើខ្នាតធំលែងមានទៀតហើយគឺនៅមានបទល្មើសតូចៗមួយចំនួនដែលមន្ត្រីឧទ្យានុរក្សនៃក្រសួងបរិស្ថានបាននិងកំពុងបន្តសហការជាមួយសហគមន៍តំបន់ការពារធម្មជាតិនិងអង្គការដៃគូបានចុះអប់រំផ្សព្វផ្សាយពីច្បាប់និងការអនុវត្តច្បាប់ដើម្បីរួមគ្នាទប់ស្កាត់រាល់បទល្មើសបន្តទៀតរបស់មន្ត្រីបរិស្ថានដែលមានមន្ត្រីឧទ្យានុរក្សជាឆ្មាំព្រៃនេះគឺយើងមានតួនាទីទី1ទៅការពារអភិរក្សធនធានធម្មជាតិក្រាបទប់ស្កាត់បទល្មើសហើយក៏ដូចជាការអប់រំផ្សព្វផ្សាយដល់ប្រជាពលរដ្ឋរបស់យើងនៅមូលដ្ឋានផ្ទាល់ផងដែរយើងក៏មានការផ្សព្វផ្សាយអប់រំលើកទឹកចិត្តឲ្យពួកគាត់ចូលរួមជាមួយពួកយើងផងដែរទោះបីយ៉ាងណាក៏ដោយគេហៅថាបទល្មើសគេហៅចេញពីជនខិលខូចមួយចំនួនទូចនៅតែមានហើយទោះបីយ៉ាងណាក៏ដោយយើងនៅតែពង្រឹងការងារល្បាតរបស់យើងការងារសហការជាមួយនឹងអញ្ញាធោពពន់ជាពិសេសដូចជាបានជំរាបជូនអញ្ចឹងប្រជាពលរដ្ឋមូលដ្ឋានហ្នឹងផ្ទាល់ដែលគាត់ត្រូវមានទូនទីសំខាន់លើកិច្ចការងារការពារអភិរក្សក្នុងជាតិដូចកិច្ចការងារបរិស្ថានអញ្ចឹងយើងរំពឹងទុកថាវាមិនអាចបាត់បង់វាមិនអាចលឿនលឿនទេក៏ប៉ុន្តែវានឹងអាចកាត់បន្ថយបន្តិចដងបន្តិចដងសូមបញ្ជាក់ថាកាលពីថ្ងៃទី10ខែមិថុនាមន្ត្រីបរិស្ថានខេត្តរតនគិរីបានចុះល្បាតពួនស្ទាក់បង្ក្រាបបទល្មើសសត្វព្រៃបានជួបជនសង្ស័យមួយក្រុមមានគ្នាចំនួន4នាក់ធ្វើសកម្មភាពប្រមាញ់ចាប់សត្វព្រៃនិងដឹកជញ្ជូនចេញពីតំបន់ឧទ្យានជាតិវើនសៃសៀមប៉ាងនេះក្នុងនោះសមត្ថកិច្ចបានរឹបអូសយកម៉ូតូចំនួន2គ្រឿងសត្វញីរស់ចំនួន1ក្បាលសត្វសំពោចចំនួន2ដំបងប្រវែង100ម៉ែត្រអង្រឹងចំនួន4គោមឆ្លោះសត្វចំនួន2កាបូបស្ពាយចំនួន2ញែងដាក់សត្វចំនួន2កាបិតចំនួន1ការុងហូបចុកចានឆ្នាំងចំនួន1និងស្បែកជើងចំនួន2គូផងដែរនាងខ្ញុំហាន់សរិណាវិសុជាតិកម្ពុជាលោកអ្នកនាងកំពុងស្ដាប់វិសុជាតិកម្ពុជា AM 918 kHz និងវិសុវ៉ាភ្នំ FM 105.70 MHz តើតានេះសូមជូនព័ត៌មានអន្តរជាតិអញ្ញាធររដ្ឋ New South Wales នៃប្រទេសអូស្ត្រាលីបានប្រកាសនៅព្រឹកថ្ងៃទី14ខែកក្កដាឆ្នាំ2021នេះថាទីក្រុងស៊ីដនីនៅតំបន់ជុំវិញមួយចំនួនទៀតនឹងត្រូវបន្តបិទគប់ចំនួន2សប្តាហ៍ទៀតគឺរហូតដល់ថ្ងៃទី30ខែកក្កដាចំពោះករណីឆ្លង COVID-19 ដែលនៅតែស្ថិតក្នុងកម្រិតខ្ពស់នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានចិនស៊ិនហួរសេចក្តីសម្រេចខាងលើនេះត្រូវបានធ្វើឡើងបន្ទាប់ពីករណី COVID-19 សរុបជាង97នាក់ត្រូវបានរកឃើញតែក្នុងរយៈពេល24ម៉ោងមនុស្សសរុបចំនួន 65,000 នាក់ក៏ត្រូវបានធ្វើតេស្តរក COVID-19 ផងដែរតែក្នុងរយៈពេលពេញមួយយប់ថ្ងៃអង្គារប៉ុណ្ណោះលោក Brett Hazard រដ្ឋមន្ត្រីសុខាភិបាលប្រចាំរដ្ឋ New South Wales បានគូសបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយថាយើងកំពុងពិនិត្យឡើងវិញនៅដំបូលមានទាំងអស់ផ្នែកសុខាភិបាលហើយនឹងបន្តធ្វើបច្ចុប្បន្នភាពទៅដល់សហគមន៍ប្រសិនបើមានការផ្លាស់ប្ដូរណាមួយត្រូវតម្រូវឲ្យធ្វើឡើងវិញគួរបញ្ជាក់ថាការបិទគប់ត្រូវបានកំណត់នៅទូទាំងតំបន់ Grander Sydney ក្នុងនោះមានដូចជាឆ្នេរ Central Coal Blue Mountain Wollongong និង Sand Harbour ជាដើមសិស្សសាលាទាំងអស់ក៏ត្រូវតម្រូវឲ្យធ្វើការសិក្សាតាមប្រព័ន្ធអនឡាញសម្រាប់រយៈពេល2សប្តាហ៍ទៀតដូចគ្នាព័ត៌មានរបស់វិទ្យុជាតិកម្ពុជានៅពេលនេះចប់តែប៉ុណ្ណេះ